ទស្សនិកជនជាទីមេត្រីគណៈបកកាន់អំណាចរបស់លោកនីកូឡាម៉ាដូរ៉ូនិងសម្ព័ន្ធមិត្តបានឈ្នះ96%នៃអាសនៈសភាវេនេស៊ុយឡាក្នុងការបោះឆ្នោតដែលបានប្រព្រឹត្តឡើងកាលពីថ្ងៃអាទិត្យទី6ខែធ្នូឆ្នាំ2020កន្លងទៅ គណបកដែលជាសម្ព័ន្ធមិត្តរបស់ប្រធានាធិបតីវេណេស៊ុយឡាលោកនីកូឡាស់ម៉ាឌូរ៉ូបានឈ្នះអាសនៈចំនួន96%នៃអាសនៈសភានៅក្នុងការបោះឆ្នោតដែលបានប្រព្រឹត្តឡើងកាលពីថ្ងៃអាទិត្យទី6ខែធ្នូឆ្នាំ2020កន្លងទៅដែលត្រូវបានធ្វើពហិការដោយក្រុមបកប្រឆាំងនិងមិនពេញចិត្តដោយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុប នេះបយងតាមការចេញផ្សាយដោយសារព័ត៌មានCNN នៅថ្ងៃប្រហ័សទី10ខែធ្នូឆ្នាំ2020មេដឹកនាំគណៈបកប្រឆាំងនិងបណ្ដាប្រទេសលោកខាងលិចភាគច្រើនបាននិយាយថាការបោះឆ្នោតនេះត្រូវបានគ្រប់គ្រងដោយលោកម៉ាឌូរ៉ូដែលត្រូវបានគេរិះគន់យ៉ាងខ្លាំងចំពោះកំណត់ត្រាសិទ្ធិមនុស្សនិងចំពោះការធ្វើឲ្យលទ្ធិប្រជាធិបតេយ្យស្ថិតនៅក្នុងអំណាចរបស់លោកបើតាមតួលេខដែលបានចុះផ្សាយនៅក្នុងគេហទំព័រក្រុមប្រឹក្សាជាតិរៀបចំការបោ
253ក្នុងចំណោមអាសនៈចំនួន277នៅក្នុងរដ្ឋសភាថ្មីនេះចំណែកឯគណៈបកសហភាពប្រជាធិបតេយ្យជាគណៈបកប្រឆាំងយូរមកហើយនោះដែលលើនេះត្រូវបានគេចាត់ប្រកាន់ថាជាសម្ព័ន្ធភាពជាមួយនឹងរដ្ឋាភិបាលបានឈ្នះអាសនៈចំនួន11មេដឹកនាំគណៈបកប្រឆាំងវេណេស៊ុយអេឡាលោកសានហ្គៃដូកំពុងអំពាវនាវឲ្យអ្នកគាំទ្រទាំងអស់ឲ្យចូលរួមក្នុងកិច្ចពិគ្រោះយោបល់នៅថ្ងៃទី12ខែធ្នូឆ្នាំ2020ខាងមុខនេះដែលនឹងសួរពលរដ្ឋថាតើគេបដិសេធចំពោះលទ្ធផលនៃការបោះឆ្នោតកាលពីថ្ងៃប្រហ័សឬទេប្រសិនបើពួកគេចង់បានការផ្លាស់ប្ដូររដ្ឋាភិបាលក៏បញ្ជាក់ផងដែរថាកាលពីដើមឆ្នាំ2020តុលាការកំពូលបានដាក់គណៈបកប្រឆាំងនៅក្នុងកណ្ដាប់ដៃអ្នកនយោបាយមួយចំនួនដែលត្រូវបានបណ្ដឹងចេញពីគណៈបកទាំងនោះពីបទជាប់ទាក់ទងជាមួយនឹងលោកម៉ាឌូរ៉ូហើយនេះគឺជាហេតុផលមួយដែលក្រុមបកប្រឆាំងបានអំពាវនាវឲ្យធ្វើពហិការមិនចូលរួមក្នុងការបោះឆ្នោត